ង់ស្រង់ស្ងួតអំពីខ្លួនទាំងផ្នែកអង្គមកសូមកុំចាក់ចេញដំណើបងគ្នាទៅបនសល់នៅទុំតមនិញចិត្តក្រាញ់ទន់ទិញមិនព្រមបើអូនណាអូនណាធ្វើមិនទៅទៅមនុស្សពីរនាក់អាចចូលចិត្តគ្នាបានអូនដឹងដែរប៉ុន្តែប្រហែលជាអូននិយាយបងត្រូវស្ដាប់ហើយពេលបងនិយាយអូនស្ដាប់វិញម្ដងទៀតដឹងគេចាំបងដឹងទៀតថាអ្នកណាអាចធ្វើឲ្យមនុស្សពីរនាក់ចូលចិត្តគ្នាបានបានមនុស្សម្នាក់ជាបងហើយម្នាក់ទៀតជាអូនអញ្ចឹងមនុស្សពីរនាក់នោះគឺបងហើយនឹងអូនឯងហ្នឹងឯណាសុំណាយកាកាអត់ទេណាកុំទីណាសោះដល់មកបង